បាទសម្រាប់បងឬក៏បងប្អូនសន្និសីទទាំងអស់ដែលពិបាកនៅក្នុងការ typing ជាភាសាខ្មែរឬក៏យើងធ្វើការរៀននៅក្នុងការ typing ជាភាសាខ្មែរដំបូងខ្ញុំសូម recommend website មួយនេះដែលយើងអាចធ្វើការ typing ជាភាសាខ្មែរដែលមានភាពងាយស្រួលដោយក្នុងនេះជា screen មួយដែលនៅក្នុង picture មួយរបស់ website មួយហ្នឹងទេអញ្ចឹងក្នុងនេះយើងឃើញថាមានភាពងាយស្រួលមែនទែនដែលយើងមានជា text ដែល auto generate មកសម្រាប់ឲ្យយើងធ្វើការវាយដើម្បីធ្វើការអនុវត្តទៅលើការ typing របស់យើងហ្នឹងហើយខាងក្រោមនេះក៏មានជា keyboard មួយដែលនៅក្នុង key នីមួយៗគឺមានជាភាសាខ្មែរភាសាអង់គ្លេសជាអក្សរខ្មែរឬក៏អក្សរអង់គ្លេសសម្រាប់ឲ្យយើងងាយស្រួលនៅក្នុងការមើលថាអក្សរមួយណាស្ថិតនៅក្នុង key មួយណាអញ្ចឹងទៅហើយលើសពីនេះទៅទៀតនៅក្នុងនោះក៏មានបង្ហាញនៅសញ្ញាសម្គាល់ឬក៏ពោលសម្គាល់ថាតើ key មួយនេះឬក៏អក្សរមួយនេះយើងត្រូវចុចវាដោយម្រាមដៃរបស់យើងហ្នឹងម្រាមមួយណាអីចឹងអញ្ចឹងអាហ្នឹងវាពិតជាសំខាន់មែនទែនសម្រាប់ការរៀននៅក្នុងការ typing ដំបូងគឺយើងតម្រូវឲ្យរៀបដៃឬក៏ប្រើប្រាស់ម្រាមដៃរបស់យើងឬចុចកុំព្យូទ័រតាម key មួយហ្នឹងឲ្យបានត្រឹមត្រូវដើម្បីឲ្យការ typing របស់យើងវាកាន់តែលឿននិងមានភាពងាយស្រួលអញ្ចឹងយើងត្រូវដឹងអំពីអ្នកដែលបានបង្កើតនៅ website មួយហ្នឹងគឺ website មួយហ្នឹងគឺបានបង្កើតឡើងដោយសាលា PN កម្ពុជាដែលបានបង្កើតដោយមានគោលបំណងចង់សម្រួលទៅដល់ការវាយភាសាខ្មែរសម្រាប់សិស្សនិស្សិតអញ្ចឹងបើសិនជាអ្នកនរគ្នាដឹងថាអង្គការ PNC ជាអង្គការអីទេអ្នកនរគ្នាអាចអឺមើលនៅប្រយោគខាងលើនេះបានថាដើម្បីដឹងកាន់តែច្បាស់ពីអង្គការ PNC ហើយខ្ញុំក៏ជាសិស្សម្នាក់ដែររៀននៅក្នុងសាលាឬក៏ជាសិស្សរបស់អង្គការ PNC ដូចគ្នាអញ្ចឹងយើងទៅដឹង detail អំពីការចូលមកប្រើប្រាស់នៅ website មួយហ្នឹងអញ្ចឹងដំបូងអ្នកនរគ្នាធ្វើការចូលទៅកាន់ browser របស់អ្នកនរគ្នាមួយណាក៏បានដែរដែលអ្នកនរគ្នាពេញនិយមនៅក្នុងការប្រើប្រាស់អញ្ចឹងអានេះខ្ញុំប្រើ Google Chrome មកទៅមកទៀតយើងចូលទៅកាន់កន្លែងnew tab មួយមកហើយយើងធ្វើការ search អញ្ចឹងអ្នកនរគ្នាកាន់តែ search ថាខ្មែរ typing ខ្ញុំសូមបិទតិចអញ្ចឹងអ្នកនរគ្នា search ថាខ្មែរ typing មកហើយ enter មកអ្នកនរគ្នានឹងឃើញ website មួយហ្នឹងនៅខាងលើគេអញ្ចឹងយើងកាន់តែចុចទៅលើ link មួយនេះមកយើងចូលមកកាន់ option មួយនេះឬក៏ interface មួយនេះហើយក្នុងនោះមានទំព័រដើមអំពីហើយនឹងកន្លែងនេះយើងអាចបដូរជាភាសាខ្មែរភាសាអង់គ្លេសភាសាបារាំងអញ្ចឹងបើយើងចង់ធ្វើការអនុវត្តកណ្ដាលចុចជាក់ស្ដែងអញ្ចឹងយើងចុចមកកន្លែងនេះមកហើយយើងធ្វើការចុចលើប៊ូតុងចាប់ផ្ដើមអញ្ចឹងយើងនឹងឃើញជាលក្ខណៈបែបនេះហើយយើងអាចធ្វើការវាយអឺទៅតាមអក្សរនៅខាងលើនេះមកទៅតាមប្រយោគនៅខាងលើនេះមកឬក៏ paragraph ខាងលើនេះមកឧទាហរណ៍ខ្ញុំធ្វើការវាយអឺអញ្ចឹងខ្ញុំវាយទៅនេះអញ្ចឹងអានេះបើសិនជាយើងអត់ទាន់ធ្វើការបដូរអក្សរឬក៏ keyboard របស់យើងពីអក្សរអង់គ្លេសដល់អក្សរខ្មែរទេយើងជូនជាដំណឹងបែបនេះអញ្ចឹងខ្ញុំសូម switch keyboard របស់ខ្ញុំទៅជាអក្សរខ្មែរយើងវាយទៅតាមនឹងមកអញ្ចឹងក្នុងនេះដូចនេះគេបានប្រាប់យើងហើយថាអក្សរចូលនេះយើងប្រើអឺម្រាមដៃកណ្ដាលហ្នឹងហើយ shift នេះយើងប្រើម្រាមដៃកូនដៃខាងស្ដាំនិងដៃខាងឆ្វេងអញ្ចឹងយើងវាយទៅតាមគេមកវាយទៅតាមហ្នឹងអញ្ចឹងដល់ពេលបន្តមកទៀតលោតមកស្រអមអញ្ចឹងស្រអមគឺអឺមានគេ suggest មកទៀតហើយថាអូ shift នៅខាងនេះនៅដៃខាងឆ្វេងគឺប្រើជាមួយដៃកូនម្រាមកូនហើយនឹងអក្សរស្រអមហ្នឹងឬក៏អក្សរអមហ្នឹងយើងប្រើមួយដៃចង្អុលអញ្ចឹងយើងចុចទៅតាមគេមកទៀតយើងវាយទៅតាមហ្នឹងមកនិយាយទៅវាពិតជាងាយស្រួលមែនទែនសម្រាប់យើងតែដំបូងអញ្ចឹងយើងអត់ចាំបាច់ typing ហើយអត់ដឹងថាអានឹងអក្សរ key នឹងអក្សរខ្មែរនឹងអក្សរអីគេអញ្ចឹងយើងចូលទៅរកមើលតាម website ឬក៏ទៅ search មើលឬក៏ចាំបាច់មានกระดาษមានអីចឹងអញ្ចឹងបើស្អីយើងមើលនៅលើនឹងបដ ாய் តែមាន suggestion ម្រាមដៃអីផ្សេងៗអញ្ចឹងវាងាយស្រួលសម្រាប់យើងមែនទែនអញ្ចឹងយើងទៅកាន់option មួយទៀតដូចជាកន្លែងនេះអញ្ចឹងអឺមានជា option មួយទៀតគឺលេងហ្គេមកម្រិតល្បឿនអញ្ចឹងបើយើងចូលទៅយើងចូលចាប់ដើមមកក្នុងហ្នឹងមានពាក្យដើម្បីយើងធ្វើការសរសេរហើយមានជា score សម្រាប់យើងពីកន្លែងនេះមាន score ហើយមានរយៈពេលដែលយើងបានសរសេរតែនឹងរៀង advance ដែរអីអត់បានសូជានេះទេអញ្ចឹងបើយើងចង់បានលក្ខណៈជាអឺ keyboard ហ្នឹងយើងត្រូវចុចកន្លែងនេះដើម្បីបរិយាវាឲ្យយើងងាយស្រួលក្នុងការមើលអីដំបូងយើងមិនទាន់ដឹងថាអក្សរណាអក្សរណៃទេអញ្ចឹងយើងសរសេរមកជើងងអីចឹងទៅនេះខ្ញុំដាក់ឆជើងងដាក់ស្អានឹងយកអីចឹងសជើងករោអីចឹងទៅអញ្ចឹងវាពិតជាងាយស្រួលមែនទែនអញ្ចឹងខ្ញុំសូម recommend ឲ្យអ្នកនរគ្នាប្រើឬក៏រៀននៅលើ website នេះអរគុណដល់អ្នកនរគ្នាដែលកំពុងតាមដានទស្សនាពីដើមដល់ចប់បើសិនជាអ្នកនរគ្នាចូលចិត្តសូមជួយ follow ឬក៏នឹង follow page របស់ខ្ញុំអ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗតទៅទៀតសូមគោរពជំរាបលាជំរាប